សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺនេះខ្ញុំកំពុងតែនៅក្នុងក្រុងកោះកុងហើយនេះខ្ញុំក៏ចង់មករកអីញ៉ាំនៅឯមាត់ទន្លេផងដែរហើយក៏រក street food នៅតាមផ្លូវដើម្បីធ្វើវីដេអូចែកជូនបងប្អូនទស្សនានេះខ្ញុំមកដល់ក្រុងកោះកុងហើយក៏ចង់ឆ្លៀតធ្វើវីដេអូដើម្បីចែកជូនបងប្អូនដែលគាត់អត់ដែរបានមកឬក៏គាត់ធ្លាប់គាត់ចង់មកហើយចង់ដឹងថាទីរួមខេត្តកោះកុងគឺមានអីញ៉ាំខ្លះហើយពេលយប់ស្រស់ស្អាតបែបណាចាំតាមដានជាមួយនឹងខ្ញុំចាឥឡូវនេះនៅមុខនេះខ្ញុំនេះគឺជាផែពេលព្រឹកមានបងប្អូនគាត់នេសាទមកលើកមកដាក់នៅខាងមុខនេះខ្ញុំនេះហើយមានគេលក់អីញ៉ាំពេលល្ងាចប៉ុន្តែនេះខ្ញុំនឹងធ្វើដំណើរទៅរក street food តាមផ្លូវដើម្បីចែកជូនបងប្អូនបន្ថែមទៀតអូខេតាអូមានស្បែកជ្រូកមានលក់ម្ហូបពេលល្ងាចមែនអូនអូទានេះទាខ្វៃឬក៏ទាអំពងទាអំពងឬក៏ទាខ្វៃទាអំពងអូខ្ញុំដូចអត់ចង់ញ៉ាំបាយបងប្អូនចង់រកចំណីអូយមានស្បែកជ្រូកទៅណងដល់ញ៉ាំមួយបុកល្ហុងតាមពិតទៅគឺពេលថ្ងៃហើយពេលល្ងាចគឺនេះខ្ញុំរវល់អញ្ចឹងខ្ញុំអត់បានបង្ហាញបងប្អូនទាំងអស់គ្នាសកម្មភាពឬក៏ទីក្រុងកោះកុងនេះទាំងមូលពេលថ្ងៃឲ្យបងប្អូនទស្សនាដោយសារខ្ញុំរវល់អញ្ចឹងណាហើយឥឡូវនេះគឺយប់ល្មមតែពេលយប់នេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាដែរតើទីរួមខេត្តកោះកុងមានការរស់នៅពេលយប់បែបណាមានម្ហូបអាហារញ៉ាំពេលយប់អីខ្លះក៏ចង់បង្ហាញបងប្អូនដែរចាហើយនៅមុខនេះខ្ញុំនេះគឺហាងគេលក់ម្ហូបអាហារញ៉ាំអញ្ចឹងណាហើយឥឡូវខ្ញុំចង់ដើរលេងដូចយើងហាត់ប្រាណដែរយើងដល់រកអីញ៉ាំដែរចាឥឡូវនេះគឺនេះខ្ញុំបានមកដល់ផ្សារនៅក្នុងក្រុងទីរួមខេត្តកោះកុងចាហើយផ្សារនេះគឺគេលក់ពេលយប់បងប្អូនចាហើយខ្ញុំអត់ទាន់ដឹងថាមានគេលក់អីញ៉ាំខ្លះមានអីខ្លះទេទៅមើលមួយមានបន្លែមានស្វាយមានបងប្អូនគាត់មកលក់តំណាំលក់អីពេលយប់បងប្អូនខ្ញុំចាផ្សារនេះលក់ពេលយប់អូយមានគ្រឿងសមុទ្រមានអីទៀតអូផ្សារនេះគេលក់តែពេលយប់ទេចឹងហ៎ត្រីក្រហម Hello អូយតំណងតែអត់មានកន្លែងអាំងបើមានកន្លែងអាំងទិញមកយកអាំងញ៉ាំក្តាមផ្សារនោះលក់ពេលយប់បងអូបិទដល់ម៉ោងប៉ុន្មានអូចាចាអីចាអូយមកងាវធំមកបងប្អូនចង់ញ៉ាំងាវតែអត់ឡៃអាំងនេះមកលើ15000បងមកលើ15000រត់ងាវឈាមតំណធំល្អអីសុំទៅបើមានអីអាំងទិញងាវឈាមអាំងដាក់ស្រោមលេងណាចាបងសូមសំឡេងថតអំវីថតអីណាធ្វើវីដេអូបងងាវលក់មិនហ្នឹងបងនេះ35000ខ្ញុំមិនអីថតទៅរបស់ធម្មជាតិខ្ញុំមិនធម្មជាតិហ៎បងចាព្រឹកលក់ម៉ោងប៉ុន្មានឡើងបងខ្ញុំចាំម៉ោង7អូចាម៉ោង7ព្រឹករហូតដល់ម៉ោង7 8អានេះបើយើងច្រកយកទៅបំពេញយើងមិនបាច់ដាក់តកអីហ៎បាច់ទេអានេះធានាបានតែ3ថ្ងៃឯងបងងាវដែរមានលំបៅមានអីចាំចាទឹកសក៏បានឡាំងសពូណោះឡាំងសហ្នឹងមានចាពូរត់យកអីអត់ទេតចាំព្រឹកពូឥឡូវយប់ហើយចាឥឡូវនេះគឺដើរមកដល់ផ្លូវមុខហើយឃ្លានញ៉ាំផ្លែឈើឥឡូវពងចូលមើលផ្លែឈើហើយផ្លែឈើរបស់គាត់ទុំល្អប៉ុន្តែឃើញត្រេននេះពងតថ្លៃគាត់ដោយសារត្រេនមិនមែនត្រេនរបស់ខ្មែរអានេះនាំចូលអញ្ចឹងហើយមិនមែនម៉ាន់ថងទៀតអូអានេះខ្លាចវាទូចចាឥឡូវដាច់ម៉ានបាន25000បានដាច់ប៉ុណ្ណឹងហ្មងហ៎ត្រឹម10 22អត់បានទេយកអត់ទូចមួយបានតែបញ្ជាក់តិចអាត្រេនអត់ស្គាល់មានបបវាធំបបវាញាក់ទៅនេះបានតិចយ៉ាងហ៎ចានេះយើងប្រាប់គាត់យកស្វាយផ្អែមលក់មិនស្វាយនេះអាហ្នឹងគីឡូ6000ស្វាយផ្អែមអានេះណាំដកម៉ៃរបស់ថ្ងៃអាហ្នឹងគីឡូ10000តែផ្អែមអត់អានោះផ្អែមទុំអីចាអូ
Dần. Anh nó sùi. Anh nước sủi. Ồ. Apa em không play gì. Chà. Anh ấy mắc lô mà anh mảnh bông. Cha nó mặc lộ mớn bông. Anh ấy mà mơ nè. Cha. Em xem như này xa bông. Trong nhâm xoay ngay giống những ở cầm lăng hộp phai chơi những phải em nhâm. Chà. Xoay ní vì hiện stir tôm stir stir chả giờ tôi nhâm phần nắng nhàn ta lợi ní trong tờ ấy nhâm và thay tiết đôi chị bằng em rồi có sạch ăn hay bò miên và bò miên sụp ấy nhom nâng tờ hội nhâm và thay tiết bằng ôn hay nơi ở các con dưỡng về dục giác cứ miên bằng ôn còn lụa tam phơi tràn đai dương ai đã hội nhâm bán á chà con chà anh ấy cái ồn má bà ốp mà nè nè ở đây nha mình đi hết trong xạ nhom bật tề xạ anh ấy má bà ốp mà ồn anh không thôi chiết với chú ai mến ồ chà bong xong lụa tinh nhầm lăng máu chà anh đang bật tay à hạt nước ăn mì mì à ở đây bao phong nhằm bàn trời miền bảo hạt anh ấy bát tay nó liên cho mỗi bát đàm anh đây tay là khả năng anh mà chôm bọn ta cây nhằm cho mỗi tắc ấy chạ chạ chẳng nó bằng phong ba nhằm tật tê tới việc đôi cho thua mà đà tay bờ cây nhằm đôi chỉ do từ climb cho mỗi tắc chạ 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 anh trần ui mà khơi nhà lắc quà lương ấy nà tiền đấy nha tên phải chơi lần phanh đây vậy do sạch ăn lụa mấy sạch ăn bọn chà hay bay tận nào muối cho bay tận nào muối sạch ăn muối do ní muối hay bay tận nào muối chà chà nó sạch ấy kì rồi chết với chú chú à chà miền bà hạt ăn miền sạch sạch khọ vừa bị sạch chủ phần tay rồi chết với chú chú mẹ ông cất đẹp trắng cái nhâm mỗi bài nhâm mỗi ấy bàn trà hay sạch chủ ăn đấy rồi chết với hiện phải nhưng nhâm cho mỗi bài tận nào khai bị hội nhâm hai nhom trong nhâm phải phải chơi trong nhâm phòng tia cô này đai trắng một ôn cha pí bay từ nào pí có mùi khoan chà con chào bông ôn nơi ở lớn ní còn tại nhóm đá nơi trung bình ở xa nơi ti rong khai có cống nơi một nên nhóm cư rồng vong múa mình nước ra chắc chà hai nơi rồng vong múa lắng miên kê lụa anh nhâm và thay tiền đôi chia miên bằng ai miên ấy xanh tiền trắng nhóm trong nó mong ôn đó khi tao mơ chỉ mùi này nhóm hai ở nhóm trong nhâm bằng em fly chơi rồi co bằng ai mấy cái đó song khăn cứ chăm từ mớp toa sân đời xa nhom ngày nước ốc cầm lăng hộp em nhầm chả hay bông ôn small đấy có quạt nơi lụa lòi nơi lụa tam phơi chả khơi cái lạnh lụa bằng ai mai bông ôn riêng thông đái mới tới từ nón hà nà mày chẳng nhom trô từ nhắm thì mỗi đi nhom nơi ní thế tràn bông ôn chân chiết mai Islam tràn nó bông ôn nhom mau cắt đi mấy cứ tròn slo kari mà ôn slo kari á slo kari là slo mai ô miền nằm bị chọc tiệt về dục miền bằng ai em wow bằng ai tràn
អត់មានបង្អែមផ្លែឈើបងប្អូនតែដូចឃើញស្រូវចង់ញ៉ាំស្រូវអូយបង្អែមច្រើនណាមានយិបយ៉តអត់ផ្អែមសៀមយកបបរស្រូវមួយញ៉ាំហ្នឹងអូនយកនំបញ្ចុកស្លការីមួយទៀតចាហើយនេះមានស្លខ្មែរស្លការីពីរមុខចាតែថ្ងៃហ្នឹងចង់ញ៉ាំស្លការីផ្អែមគេឆ្ងាញ់ណាទីដងសុតទៀតស្តាក់ទីឆ្ងាញ់មែនបងប្អូនអត់និយាយលេងនេះចិត្តវងមូលរែកស្រូវចាបើមកពីខ្ញុំមិនដឹងខាងណាខាងឆ្វេងខាងណាខាងស្ដាំនេះខ្ញុំដឹងថាកន្លែងលក់របស់គាត់នៅកន្លែងម្ដុំរង្វង់មូលលោកយាយរែកគួស្រូវតែនិយាយពីផ្អែមគាត់មានគ្រប់មុខហើយខ្ញុំនិយាយត្រង់មកមើលមិញគឺអត់សូវតំណងតែពេលដែលយកមកញ៉ាំមកអូឆ្ងាញ់មែនតើសំខាន់ផ្អែមគាត់អត់រិះខ្ទិះទេខ្ទិះច្រើនយ៉ាងបានឆ្ងាញ់ផ្អែមណាខ្ញុំអត់សូវមនុស្សខ្ញុំអត់សូវចិត្តញ៉ាំផ្អែមទេបងប្អូនតអស់កម្លាំងខ្លាំងបានខ្ញុំរត់រកផ្អែមហើយផ្អែមមិញហ្នឹងគឺខ្ញុំញ៉ាំទាំងអត់សូវចង់តែពេលញ៉ាំហើយឆ្ងាញ់មែនតើផ្អែមគាត់ហើយឥឡូវនេះយើងងាកមកភ្លក់ស្លការីគាត់ម្ដងនិយាយទៅមួយចាននេះញ៉ាំ2នាក់បានអស់នេះច្រើនមែនតើចាមើលពណ៌ស្លការីគាត់ខ្ញុំរៀងសាបន្តិចហើយឥឡូវខ្ញុំដាក់ម្ទេសហុយតិចតិចចាហេអូយកំពុងតែឃ្លានតំណងគ្រប់មុខចាំពេលខ្ញុំញ៉ាំហើយខ្ញុំនឹងប្រាប់តម្លៃបងប្អូនទាំងអស់គ្នាតម្លៃរបស់នៅទីរួមខេត្តកោះកុងតម្លៃមិនដែរនំបញ្ចុកមួយចាននិងប្រអែមមួយចានមិញប៉ុន្តែឆ្ងាញ់ស្លការីគេសាច់មាន់ឆ្ងាញ់ចាបងប្អូនការីតាម 7,000 ទេផ្អែម 3,000 ទឹកសុទ្ធអស់ 2,000 អស់តែ 12,000 និយាយទៅតម្លៃសមរម្យអូនចាតម្លៃគេសមរម្យទទួលយកបានហើយឆ្ងាញ់ចាបន្ទាប់ពីនេះខ្ញុំញ៉ាំផ្អែមហើយនឹងនំបញ្ចុកហើយឥឡូវនេះគឺនេះខ្ញុំចង់ដើរលេងនៅក្នុងទីរួមខេត្តកោះកុងបន្តិចទៀតហើយនេះខ្ញុំនឹងត្រឡប់ទៅកន្លែងសម្រាកវិញបន្ទាប់ពីនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាពេលយប់ហើយនេះខ្ញុំនឹងបង្ហាញពេលព្រឹកម្ដងទៀតពេលដែលនេះខ្ញុំញ៉ាំអាហារពេលព្រឹកអញ្ចឹងណាបងប្អូនចាហើយឥឡូវនេះគឺម៉ោង 9 អីដែរហើយប៉ុន្តែនៅមានបងប្អូនគាត់នៅលក់មួយចាយើងចង់ញ៉ាំអីក៏មានដែរនៅតាមផ្លូវមានទស្សនៈអមតាមផ្លូវគ្រប់កន្លែងហើយនៅមុខនេះខ្ញុំនោះគឺមានសួនក្មេងលេងមានអីទៀតហើយមាន street food តាមផ្លូវលក់ច្រើនដែរចាទាអាំងមិញហ្នឹងគឺខ្ញុំចង់ញ៉ាំផ្អែមផ្លែឈើដល់រត់មានឥឡូវញ៉ាំហើយមានផ្អែមផ្លែឈើនៅខាងក្រោយខ្នងនេះខ្ញុំតែឥឡូវឆ្អែតឯងដាក់ពោះលែងចូលពោះដាក់លែងចូលដាក់ពោះលែងចូលអញ្ចឹងគាត់តែបង្ហាញបងប្អូនឯនៅក្រោយលោកយាយគាត់ទូលផ្លែឈើរែកផ្លែឈើមិញចានៅខាងក្រោយខ្នងគាត់អញ្ចឹងបងប្អូនចង់ញ៉ាំមកកោះកុងមកកន្លែងគាត់បានឥឡូវនេះខ្ញុំត្រូវជិះផាសអេបទៅកន្លែងគេងវិញតែបងសេហាគាត់អត់ទាន់បានចេញទៅវិញដែរអញ្ចឹងខ្ញុំឲ្យផាសអេបជូនខ្ញុំទៅជួបបងសេហាខ្ញុំជិះជាមួយគាត់ទៅស្ដីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺជាព្រឹកព្រលឹមនៅក្នុងទីរួមខេត្តកោះកុងហើយនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាបន្ថែមទៀតនៅពេលព្រឹកព្រលឹមនៅក្នុងទីរួមខេត្តនេះដោយសារយប់មិញនេះខ្ញុំបានធ្វើវីដេអូចែកជូនបងប្អូនទស្សនាអំពីទីរួមខេត្តកោះកុងនៅពេលយប់ហើយផ្សារហើយក៏ street food តាមផ្លូវផងដែរឥឡូវនេះខ្ញុំមកញ៉ាំម្ហូបពេលព្រឹក
នៅទីរួមខេត្តកោះកុងនៅមាត់ដៃសមុទ្រណាបងប្អូនចាហើយនៅទីនេះមានបបរមាន់មាននំបញ្ចុកមានអីចឹងទៅហើយឥឡូវចង់នាំបងប្អូនទាំងអស់គ្នាមកញ៉ាំជាមួយខ្ញុំចា ដាមបាយឆាទៅសមុទ្របាយឆាគោទឹកជ្រូក ចា ឆាមានកាទៀវមានបាយមាន់ជៀនបាយមាន់ស្ងោរមានបាយទឹកជ្រូក អូ ទៅសមុទ្រ យកកាទៀវគ្រឿងសមុទ្រទៅចឹងចា ថ្ងៃហ្នឹងព្រឹកព្រលឹមនៅទីរួមខេត្តកោះកុងជុំជាមួយបងប្រុសសីហាបងស្រីនិងលោកពូលោកពូអត់សូវស្រួលខ្លួនបងប្អូនអត់សូវសប្បាយដោយសារមកចំផ្លូវរៀងពិបាកហើយអត់ទាន់បានដើរលេងសោះពូឥឡូវទៅផ្ទះវិញចាឥឡូវហ្នឹងទៅផ្ទះវិញតែអត់បានដើរពូ ឥឡូវសុំទេវតាជួយធ្វើផ្លូវឲ្យហើយគុកទាវមានសំណត់ហើយទាវនេះពីរសេះទៀតមិនមែនមួយសេះទេបងប្អូន ពីបាយពេលព្រឹកនៅទីរួមខេត្តរួចរាល់ហើយនាងខ្ញុំនិងបងសីហាលំពូនាំគ្នាទៅផ្ទះវិញចាហើយថ្ងៃនេះជាថ្ងៃទី4ដែរដែលនាងខ្ញុំមកខេត្តកោះកុងហើយក៏បានផ្ដិតយករូបភាពមួយចំនួនធំចែកជូនបងប្អូនផងដែរចាគុយទាវ ជីកូ អរគុណ បានសេះណាអូនអាហ្នឹងមិនសេះអូនទៀង មកភ្លក់កាទៀវខេត្តកោះកុង ញ៉ាំអត់បងអត់ទេមានអាធំដែរចាបងនៅកោះស្ដាច់អត់ឃើញភាគច្រើនតិចតួចប្រហែលធំធំគឺសម្រាប់គេបោះឲ្យម៉ួយទេមិនដឹង បងឡើងដូចច្បាច់ខ្លួនហ្នឹងគឺ ឥឡូវនេះចូលរួមភ្លក់កាទៀវពេលព្រឹកជាមួយនាងខ្ញុំបងប្អូនទលាប់អាក្រក់ត្រង់ថាពេលដែលហូបគឺឆ្កឹះលឹកខ្ទឹមចាញ់ ឆ្ងាញ់អត់បងមកជុំហ្មងបាត់ហើយចាឆ្ងាញ់បាត់ធ្វើខ្លួនឯងនៅក្នុងតុំ អ្នកទីខ្ញុំមុនគេđangនៅក្នុងតុ អូនគ្រាន់បានទេ មានថាឃ្លានអាបីបីឃ្លានហើយ អ